ជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំនាំពុកម៉ែបងប្អូនទៅមើលទេសភាពវាស្រែយូរយូរបានចេញមកមើលទេសភាពវាស្រែម្ដងបងប្អូនអើយពិតជាស្រស់ស្អាតមែនទែនហើយប៉ុន្តែគ្រាន់តែការធ្វើដំណើររបស់ខ្ញុំខ្ញុំធ្វើដំណើរដោយម៉ូតូហើយផ្លូវក៏វាអត់សូវស្អាតដែរបងប្អូនហ្នឹងហើយហើយកាមេរ៉ាកាន់ដៃគឺរៀងអត់សូវនឹងទេបងប្អូនដោយសារផុកខ្លាំងពេកណាតាមផ្លូវហ្នឹងហើយក្លិចក្លុកក្លិចក្លុកដោយសារយើងផ្លូវវាអត់សូវស្អាតហ្នឹងហើយ ទេណា ខែហ្នឹងគឺជាខែរដូវដែលគាត់ព្រុសស្រូវណាហ្នឹងហើយគាត់ធ្វើស្រែហើយនេះស្រែគាត់ធ្វើបានប្រហែលថ្ងៃហើយខៀវល្ងិតហើយនេះទស្សនភាពបងប្អូនគាត់ចុះទៅរកស៊ីទលេហើយគាត់ដាក់ទុកឡើងមកវិញក៏ដាក់ទុកនឹងចុងទឹកហ្នឹងដើម្បីចិត្តផ្ទះដែលគាត់រស់នៅណាហ្នឹងហើយហើយខ្ញុំមកលេងនៅវាស្រែហ្នឹងហើយក៏ប្រហោះមកមើលចុងទឹកហ្នឹងដែរហ្នឹងហើយព្រោះទឹកវាចាប់ផ្ដើមស្រកហើយណាបងប្អូនហ្នឹងហើយ ចង់ដឹងថាចង់តាក់វាមាននៅកម្រិតណាហ្នឹងហើយហើយនេះជាទស្សនភាពគោលតាមផ្លូវដែលអ្នកភូមិគាត់ចិញ្ចឹមណាហ្នឹងហើយ នេះផ្លូវទៅពេញពួយនោះអាឡែងនឹងឡែងដាក់លក់ហើយ នោះអាដើមនៃអាដើមនៃពើប្រាំងពីរហើយអាផ្លូវនៃចូលទឹកមកក្នុងអាងនេះនេះជាទស្សនភាពដែលខ្ញុំត្រឡប់មកពីមើលវាស្រែវិញណាបងប្អូនដោយសារអត់បាននៅយូរទេដោយសារបញ្ញាប់ផងដែរហ្នឹងហើយហើយមកតាមផ្លូវក៏អឺ ទេសភាពតាមផ្លូវក៏ស្អាតដែរបងប្អូនមកវិញណាហ្នឹងហើយមានបងបងអ៊ំអ៊ំក៏ជិះកង់មកពីស្រែហើយណាមួយតាមផ្លូវហ្នឹងក៏ចែកដនជប់បងខ្មៅទៀតហ្នឹងហើយបងខ្មៅក៏ឈរកណាថ្នល់ណាហ្នឹងហើយហ្នឹងក៏ឈរកណាថ្នល់និយាយទៅនិយាយស្មោះត្រង់តែម្ដងគឺខ្ញុំតាំងពីតូចមកគឺខ្ញុំខ្លាចបងខ្មៅនឹងមែនតើហ្នឹងហើយ ហើយពេលឃើញគាត់គឺខ្លាចតែម្ដងនេះគាត់គឺនៅឈរកណាថ្នល់ហើយបងប្អូនហ្នឹងហើយនឹងនោះបងខ្មៅគាត់នៅឈរកណាថ្នល់យេបងខ្មៅខ្ញុំមកទៅឃើញចេះនេះអត់ហ៊ានទេអង្គុយឲ្យឆាប់ទៅវាដើរចេញញញើតញញើត នេះតោះបោអូផ្លូវលេខ3លេខ4នឹងដើរទៅផ្លូវ ផ្លូវជិះលេខ2លេខ3មកតាមផ្លូវត្រឡប់មកវិញជួបបងប្អូនក៏រកស៊ីនេសាទតាមអូបន្លាយណាហ្នឹងហើយនេះជាទស្សនភាពដែលគាត់នេសាទត្រីតាមបន្លាយហ្នឹងហើយហើយតាមបន្លាយហ្នឹងគឺសម្បូរអ្នកនេសាទណាបងប្អូនដោយសារនេះគឺចុងទេហ្នឹងហើយចុង អត់សូវមានអ្នកនេសាទទេតែបើគល់ស្ពានទាំងម្ដងគឺសម្បូរអ្នកនេសាទត្រីនិងគល់ស្ពានណាបងប្អូនហ្នឹងហើយ ពីไปមើលរួយណាមួយថ្ងៃ នេះដាក់ចិត្តបានណាណាអត់ទៅយើងស្មាន ប្អូននេះជាទូកដែលពួកគាត់ឡើងពីទន្លេមកណាហ្នឹងហើយគឺក៏ដាក់នៅនឹងគល់ស្ពានហ្នឹងហើយហើយបងប្អូនហើយនោះខាងមុខខ្ញុំបន្តិចហ្នឹងគឺជាទំនប់ទឹកដែលគេបង្ហូរធំណាហ្នឹងហើយធំចូលអាងហ្នឹងហើយតែម្ដងហើយមានបងប្អូនគាត់នៅឈរនេសាទត្រីនៅលើនឹងទំនប់នឹងឯងតែម្ដងបងប្អូនគាត់កំពុងតែបងសំណាញ់នេសាទណាហ្នឹងហើយហើយទំនប់ហ្នឹងគឺឈ្មោះថាទំនប់អូព្រែកជីកដែលស្ថិតនៅក្នុងឃុំសាក្រងស្រុកស្ទោងខេត្តកំពង់ធំយើងណាហ្នឹងហើយហើយអាខាងមកចាហីងធំហ្នឹងគឺជាទំនប់ដែលគេបង្ហូរទឹកធំចេញទៅស្ទឹងណាបងប្អូនហ្នឹងហើយនេះបងប្អូនគឺទឹកឡើងក្រិនគូសំដែរហ្នឹងហើយនេះបងប្អូនស្អាតណាស់ណាទេសភាពតាមផ្លូវមកក៏ស្អាតហើយទំនប់ដែលធ្វើហ្នឹងក៏ស្អាតដែរបងប្អូនហ្នឹងហើយហើយនេះទឹកស្ទឹងយើងណាហ្នឹងហើយ ចោលអើណោះគេបងប្រែបងម៉ានទីនោះបាទអូស្រកតិចទេដល់ឡើងមែនតែត្រី ពីពីមកបង។